ឆេះរហូតឆេះសឹងតែរៀងរាល់ឆ្នាំភ្លើងអវិជ្ជាភ្លើងសេចក្តីល្ងង់ភ្លើងសន្សំកម្មដើរដុតដើរបំផ្លាញភពផែនដីធម្មជាតិប្រទេសខ្លួនឥតស្ដាយស្រណោះឡើយទង្វើនេះគឺជាទង្វើឥតចិត្តឥតមនសិការសោះមើលចុះព្រោះតែសត្វខ្យងសត្វខ្ចៅកំប្រុកកំប្រឹមកំហិចកំហែនសំពូចឆ្មាបាកម្មប្រមារញីមកក្បាលពីក្បាលក៏ពុព្រានដេញចាប់ដេញកាប់ដេញបាញ់សម្លាប់ដោយសេចក្តីស្រេកឃ្លានមួយដែលមិនយល់ផ្លូវក៏មកដុតដល់ព្រៃក្នុងអាស្រមឋានដ៏ស្ងប់ស្ងាត់របស់យើងនេះទៀតធ្វើនេះមិនសមសោះតើអ្នកបានដឹងទេថាទីកន្លែងនេះជាទីកន្លែងសម្រាប់អ្នកចម្រើននៅសេចក្តីស្ងប់ផ្ដល់អភ័យមេត្តាដល់សពសត្វទាំងឡាយទាំងពួងអោពុព្រានអើយអ្នកធ្វើនេះហួសក្រិតហួសមេត្រាហើយអ្នកបានសាងផ្លូវអភ័ព្វជាមួយនឹងព្រះហើយសូមអ្នកឈប់បំផ្លាញទៅតើអ្នកមកបន្ទោសសារាយចំពោះបុគ្គលដែលមិនប្រទ្រុះតបដើម្បីបាននៅអវ័យធម្មជាតិថិតនៅស្ងៀមស្ងាត់ឥតបានបង្កក្តីវិបត្តិទុកទោសអវ័យដល់អ្នកសោះក៏ស្រាប់តែអ្នកដើរមកដុតបំផ្លាញកោតតែអ្នកធ្វើរឿងនេះទៅកើតតើចិត្តអ្នកសាងអំពីអ្វីតើអ្នកដុតព្រៃរាប់សិបហិកតាដើម្បីស្ងោពងមន់តណ្ហារបស់អ្នកមួយនោះឬនេះអ្នកកំពុងប្រទូសចំពោះបុគ្គលដែលមិនប្រទូសតបហើយអ្នកកំពុងប្រទូសចំពោះអ្នកមានគុណរបស់ខ្លួនហើយអ្នកមានឈ្មោះជាជនអកតញ្ញូចំពោះធម្មជាតិហើយបាបធ្ងន់ណាស់សូមអ្នកបញ្ឈប់ទង្វើសោកនាដកម្មចំពោះធម្មជាតិព្រៃប្រក្សាលតាវ័ននេះតទៅទៀតទៅទីនេះកន្លែងនេះជាព្រៃឈើដែលពួកយើងចូលរួមថែរក្សាទោះឲ្យលូនឲ្យក្រាបវាឲ្យជីកយ៉ាងណាក៏ពួកយើងអាចធ្វើបានដែរបើអ្នកមិនបានចូលរួមថែរក្សាការពារទេសូមតែកុំចូលមកបំផ្លាញប៉ុណ្ណឹងបានហើយមើលឃើញទង្វើបំផ្លាញធម្មជាតិធ្វើឲ្យយើងកើតចិត្តសង្វេគចំពោះពលរដ្ឋរបស់ខ្លួនមើលឃើញក្មេងៗចូលរួមការពារសង្គ្រោះធម្មជាតិចូលអ្នកពិចារណានៅទង្វើរបស់ក្មេងៗជំនាន់ក្រោយនេះផងចុះyou